ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 99.5 ជាទីនឹករលឹកនៅពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងរបៀបនិយាយជាមួយពួកសាស័យព្រះយេហូវ៉ាចំណុចដែលត្រូវបន្តនេះគឺតាក់ទងជាមួយនឹងចំណុចទី2មិនមែនស្ថិតនៅក្រោមចំណាត់ថ្នាក់នៃការបង្កើតសាវកយូហានមិនបានធ្វើការបញ្ចប់នៅត្រង់នេះទេលើពីនេះគាត់បានបន្តលើកឡើងបន្ថែមទៀតថាហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយតើហេតុអ្វីបានជាព្រះជាម្ចាស់ទ្រង់បានដាល់ឲ្យគាត់លើកឡើងម្ដងទៀតដើម្បីបញ្ជាក់ដោយបានបន្ថែមថាក្រៅពីទ្រង់គឺគ្មានអ្វីទាំងអស់ដែលកើតមកក្រោមចំណាត់ថ្នាក់នៃការបង្កើតយ៉ាងដូចនេះប្រសិនបើព្រះអង្គស្ថិតនៅក្រោមចំណាត់ថ្នាក់នៃការបង្កើតនោះមានន័យថាព្រះជាម្ចាស់ក៏ត្រូវបង្កើតរូបអង្គទ្រង់ផ្ទាល់ផងដែរប្រសិនបើលោកអ្នកមិនទាន់មានជីវិតនោះលោកអ្នកក៏មិនអាចបង្កើតខ្លួនឯងបានដែរយើងខ្ញុំយល់ថាលោកអ្នកមិនចាំបាច់ត្រូវការចេះភាសាក្រិកនោះទេដើម្បីឲ្យយល់ច្បាស់ខកំពីនោះឡើយហើយលោកអ្នកក៏មិនចាំបាច់ត្រឡប់ទៅជួបសាវកធម្មាសវិញឡើយទោះបីបើការទៅជួបនោះអាចជាជំនួយដល់លោកអ្នកក៏ដោយយ៉ាងណាមិញនៅក្នុងការគម្ពីរហេប្រឺជំពូក1ការគម្ពីររ៉ូមជំពូក1និងការគម្ពីរកូឡូសជំពូក2អាចជាជំនួយដល់លោកអ្នកព្រះគម្ពីរសញ្ញាថ្មីបានលើកឡើងជាច្រើនខអំពីភាពជាព្រះរបស់ព្រះយេស៊ូវប៉ុន្តែអ្វីដែលលោកអ្នកគ្រាន់តែព្យាយាមធ្វើឲ្យអស់ពីសមត្ថភាពគឺការលើកឡើងអំពីអ្វីដែលការគម្ពីរយូហានជំពូក1ខទី3បានចែងហើយនិយាយតបទៅវិញថាខ្ញុំគិតថារបៀបដែលខ3បានសរសេរឡើងគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយរាល់គ្រប់របស់ដែលបានស្ថិតនៅក្រោមចំណាត់ថ្នាក់នៃការបង្កើតព្រះអង្គទ្រង់បានបង្កើតរបស់ទាំងនោះមកហើយដូច្នេះហើយបានជាព្រះអង្គមិនអាចស្ថិតនៅក្រោមចំណាត់ថ្នាក់នៃការបង្កើតនោះបានឡើយហើយការជជែកវែកញែកនេះគឺត្រូវបានបញ្ចប់ត្រឹមហ្នឹងចំណុចចុងក្រោយគឺចំណុចទី3ចូលអធិដ្ឋានសម្រាប់ពួកគេយើងខ្ញុំគិតថាពួកយើងមិនគួរលេងសើចជាមួយនឹងពួកគេទេប៉ុន្តែយើងគួរតែបារម្ភអំពីព្រលឹងវិញ្ញាណរបស់ពួកគេយើងខ្ញុំគិតថាពួកគេមិនមែនជាអ្នកជឿទេហើយពួកគេក៏មិនមែនជាគ្រូបោសដែរយើងខ្ញុំបានប្រើប្រាស់យុទ្ធសាស្ត្រនេះអស់រយៈពេលជាយូរឆ្នាំមកហើយនៅពេលដែលពួកគេបានមកគោះទ្វារដោយបានហុចខិតប័ណ្ណនោះយើងខ្ញុំតែងតែនិយាយតបទៅវិញថាយើងខ្ញុំគិតថាយើងខ្ញុំយល់ពីគុណលទ្ធិរបស់លោកអ្នកហើយយើងខ្ញុំធ្លាប់បានសន្ទនាជាច្រើនលើកច្រើនសារមកហើយជាមួយនឹងពួកសាស្ត្រីព្រះយេហូវ៉ាយើងខ្ញុំជាគ្រូបោសដែលជឿយ៉ាងមុតមមឬព្រះយេស៊ូវគ្រីស្ទថាព្រះអង្គមិនមែនគ្រាន់តែជាទេវតាប៉ុណ្ណោះទេតែយើងជឿថាព្រះអង្គគឺជាព្រះដូចជាព្រះពិតប្រកបមែនយើងខ្ញុំដឹងហើយថាលោកអ្នកមិនទទួលជឿការនេះដូចខ្ញុំនោះឡើយហើយដូច្នេះហើយយើងខ្ញុំមិនចង់វិញ្ញាណជជែកគ្នានោះទេប៉ុន្តែយើងខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកសូមរួមចិត្តអធិដ្ឋានជាមួយនឹងយើងខ្ញុំដោយទូលសូមឲ្យព្រះយេស៊ូវយើងមកហើយបង្ហាញថាតើអ្នកណាខុសអ្នកណាត្រូវយ៉ាងណាមិញយើងខ្ញុំមិនមែនប្រទះឃើញអ្នកណាម្នាក់ក្នុងចំណោមពួកគេដែលអនុញ្ញាតឲ្យយើងខ្ញុំធ្វើបែបនេះនោះទេមិនដែលមានទោះតែសោះគឺធ្លាប់តែមានបរិសុទ្ធចំណាស់ម្នាក់ដែលបានរត់គេចចេញពីផ្ទះខ្ញុំយ៉ាងលឿនពេលយើងខ្ញុំស្នើសូមអធិដ្ឋានឲ្យគាត់នេះគ្រាន់តែជាអ្វីដែលជាសំណើអំពីយើងខ្ញុំតែប៉ុណ្ណោះប្រសិនបើលោកអ្នកមិនមានពេលនៅក្នុងការអង្គុយហើយជជែកគ្នាអំពីអ្វីដែលយើងខ្ញុំបានលើកឡើងនោះយើងខ្ញុំពិតជាជឿការនេះយ៉ាងអស់ពីដួងចិត្តមែនពួកគេបានដឹងថាព្រះអង្គនឹងទំនងជាយើងមកមែនតោះចូលយើងនាំគ្នាវិញញែកអំពីសេចក្តីពិតមួយនេះគ្មានអ្នកណាបានបង្កើតប្រក្រតិនោះទេទាំងនេះហើយជាអត្តន័យនៃភាពជាព្រះអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ